បានថ្ងៃសុកនេះពលរដ្ឋខ្មែររាប់រយនាក់ដែលមកពីតាមបណ្ដារដ្ឋនានាបាននាំគ្នាទៅធ្វើបាតកម្មនៅខាងមុខស្ថានបេសកកម្មចិនត្រៃរបស់ជប៉ុននៅប្រចាំនៅអង្គការសហប្រជាជាតិក្នុងបរិយាកាសញូវយ៉កទាមទារឲ្យរដ្ឋាភិបាលទីក្រុងតូក្យូដកខ្លួនចេញពីការគ្រប់គ្រងដល់ដំណើរការបោះឆ្នោតនៅកម្ពុជាបាននៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយនឹងលោកមាសជាដែលជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិប្រចាំនៅទី
កបាទជំរាបសួរលោកមេជាបាទបាទជំរាបសួរលោកតើបាទលោកមេជាតើក្រៅពីការស្នើឲ្យជប៉ុនឈប់គាំទ្រដំណើរការបោះឆ្នោតនៃរបបលោកហ៊ុនសែនហ្នឹងតើបាតកម្មហ្នឹងមានសំណើអីបន្ថែមទៀតដែរទេបាទបាទនៅក្នុងពេលនេះខ្ញុំនឹងបាតកោយើងនៅខ្ញុំនៅក្នុងកំពង់បាសនៅក្នុងទីបាសនេះក្រៅអំពីសំណើសូមឲ្យប្រទេសជប៉ុនជារដ្ឋជាប្រទេសសម័យនៅក្នុងនៅក្នុងសន្ធិសញ្ញានៃអង្គការសហប្រជាជាតិទាំង18ហ្នឹងគឺយើងស្នើសុំឲ្យសហគមន៍អន្តរជាតិនិងប្រទេសហត្ថលេខាមួយចំនួនទៀតជួយធ្វើអន្តរាគមន៍ដើម្បីនាំមកវិញនៅគណៈបកសង្គ្រោះជាតិដែលអាចទៅចូលរួមបោះឆ្នោតព្រោះគណៈបកសង្គ្រោះជាតិជាគណៈបកដែលតំណាងឲ្យប្រជាពលរដ្ឋកលាស់នគរអញ្ចឹងបើអត់មានវត្តមានគណៈបកសង្គ្រោះជាតិយើងគិតថាការបោះឆ្នោតនៅពេលខែកក្កដាថ្ងៃទី29 2018នេះជាការបោះឆ្នោតលេខសោជាការបោះឆ្នោតការរៀបចំរបស់គណៈបកប្រជាជនបាទបាទលោកមាសជាតើលោករំពឹងថានឹងមានការចូលរួមរបស់ក្រុមបាតកោនៅថ្ងៃនេះនឹងចំនួនប្រមាណដែរទៅបាទហើយមកពីតាមបណ្ដារដ្ឋណាខ្លះដែរបាទខ្ញុំរដ្ឋដែលធំនៅក្នុងខាង East Coast នេះគឺមានរដ្ឋ Pennsylvania និងរដ្ឋ Massachusetts ប៉ុន្តែក្រៅពីនោះមានបងប្អូនប្រជាពលរដ្ឋខ្មែរអមេរិកអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិមកតាមបណ្ដារដ្ឋនានាមួយចំនួននៅក្នុងសហរដ្ឋអាមេរិកបាទយើងគ្រោងចំនួន300នាក់ប៉ុន្តែអាចលើសពីចំនួន300នាក់ដល់បាទបាទលោកមេជាក្រៅតែពីការធ្វើបាតកម្មនៅខាងមុខស្ថានបេសកកម្មចិនត្រៃរបស់ជប៉ុននៅអង្គការសហប្រជាជាតិហ្នឹងតើក្រុមរបស់លោកមានកម្រោងធ្វើបាតកម្មនៅកន្លែងផ្សេងណាទៀតដែរទេបាទតាមការសិក្សារបស់យើងយើងរងចាំស្ដាប់មើលអំពីប្រទេសជប៉ុនដែលជាប្រទេសមួយនៅក្នុងពេលថ្មីថ្មីនេះបានធ្វើនយោបាយការទូតជាមួយនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាយើងនឹងក្រុងធ្វើដាក់ញត្តិមួយចំនួនទៀតដូចខ្ញុំជម្រាបជូនពីដែរប៉ាឡូជម្រាបបាទបាទនៅបាទសូមជួយបន្តបាទអញ្ចឹងយើងនឹងក្រុងដាក់ប្រទេសនៃមហាអំណាចមួយចំនួនទៀតនៅក្នុងហ្នឹងមានសហរដ្ឋអាមេរិកប្រទេសអង់គ្លេសប្រទេសបារាំងអូស្ត្រាលីកាណាដាឡាអញ្ចឹងណាបាទបាទបាទជាចុងក្រោយតើលោកមានអ្វីបន្ថែមទៀតដែរទេឬក៏មានការអំពាវនាវអីផ្សេងទៀតដែរទេបាទបាទក្នុងពេលនេះខ្ញុំសូមអំពាវនាវដល់បងប្អូនជនរួមជាតិទូទាំងពិភពលោកមិនមែនសម្រាប់តែនៅក្នុងស្រុកខ្មែរទេបាទជាពិសេសខ្មែរនៅក្នុងសហរដ្ឋអាមេរិកជាប្រទេសមហាអំណាចជាប្រទេសនីតិរដ្ឋសូមឲ្យប្រើសិទ្ធិរបស់ខ្លួនអំពាវនាវដល់តំណាងរាស្ត្រព្រឹទ្ធសភានៅក្នុងសហរដ្ឋអាមេរិកនេះដើម្បីឲ្យបាទដើម្បីឲ្យអស់លោកជួយធ្វើអន្តរាគមន៍នៅក្នុងពេលខាងមុខនេះព្រោះយើងយល់ហើយថាការបោះឆ្នោតរៀបចំខាងមុខនេះកោជបពីដើមឡើយគឺថាមានគណៈបកសង្គ្រោះជាតិជាកោជបនៅក្នុងហ្នឹងឥឡូវនេះកោជបមានតែម្ខាងគឺផ្ទៀងគឺខាងគណៈបកកណ្ដាលអាចឹងយើងអត់មានសង្ឃឹមទេសូម្បីតែខ្ញុំមិនថាមិនគោរពអស់លោកគណៈបកដតីទៀតទេប៉ុន្តែគណៈថាការរៀបចំចូលរួមបោះឆ្នោតនៅលើនេះគ្រាន់តែជាការសម្រុបកិច្ចតែយោងតាមលបែងនយោបាយរបស់គណៈដឹកនាំរបស់គណៈបកប្រជាជនបាទអញ្ចឹងយើងនឹងធ្វើដំណើរទៅមុខទៀតទោះជាមានសង្ឃឹមមិនមានសង្ឃឹមក្តីប៉ុន្តែនៅក្នុងពេលនេះយើងនៅមានជីវិតទៅឡើយកាលណាយើងនៅមានជីវិតយើងកុំស្ទន់អស់សង្ឃឹមខ្ញុំសូមឲ្យបងប្អូនទាំងអស់គ្នាចូលរួមជាមួយគណៈបកសង្គ្រោះជាតិនៅក្រៅបាទនៅពេលនេះដោយសារតែខ្សែទូរស័ព្ទរបស់លោកមាសជាបានដាច់ទៅហើយយើងនៅមានការផ្សាយបន្ថែមទៀតអំពីការធ្វើបាតកម្មកម្រោងធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅក្នុងប្រទេសជប៉ុនឯនោះវិញបាទលោកនាងជាទីមេត្រីតេតងទៅនឹងការស្នើធ្វើបាតកម្មស្នើកុំឲ្យប្រទេសជប៉ុនបន្តការគាំទ្រ
គ្រប់គ្រងដល់ការបោះឆ្នោតដែលរៀបចំដោយរបបលោកហ៊ុនសែននេះដែរនៅប្រទេសជប៉ុនឯណោះក៏មានគម្រោងធ្វើបាតកម្មដូចគ្នានេះនៅថ្ងៃទី17ខែមិថុនាបានទៅពេលនេះយើងបានភ្ជាប់ប្រព័ន្ធ Skype ជាមួយនឹងលោកហៃវ៉ាណាដែលជាសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិក្នុងប្រទេសជប៉ុនបាទជម្រាបសួរលោកហៃវ៉ាណាបាទបាទសូមជម្រាបសួរលោកសែនដែរលោកហៃវ៉ាណាតើបាតកម្មរបស់លោកដែលនឹងមានខ្មែរចូលរួមទៀមទាកម្ពុជាជប៉ុនគ្រប់គ្រងដល់ដំណើរការបោះឆ្នោតនៅកម្ពុជានឹងតើនឹងមានមនុស្សប្រមាណអ្នកដែរចូលរួមបាទបាទបើតាមស្ថិតិដែលយើងទទួលបានពីមេក្រុមតាមខេត្តនីមួយៗហ្នឹងគឺវាមិនតិចជាង100អ្នកទេដែលនឹងអញ្ជើញចូលរួមបាទប៉ុន្តែខ្ញុំរំពឹងថានឹងមានមនុស្សច្រើនជាងនេះដែលនឹងចូលរួមបាទបាទតើការរៀបចំធ្វើបាតកម្មនេះមានការសហការយ៉ាងណាដែរពីខាងសមាជិកជប៉ុនបាទបាទជាទូទៅគឺវាមានការជួបជុំច្រើនច្រើនពីប៉ូលីសនៅប្រទេសជប៉ុនបាទតាំងពីយូរហើយគាត់តែងតែតាក់ទងមកខ្ញុំគាត់សួរថាហេតុអីបានជាប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនអត់ព្រមធ្វើបាតកម្មហើយខ្ញុំក៏ឆ្លើយប្រាប់គាត់ថាដោយសារយើងមិនបានធ្វើបាតកម្មពីព្រោះយើងចង់ឲ្យរដ្ឋាភិបាលជប៉ុនធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជាដើម្បីឲ្យស្ថានភាពនយោបាយហ្នឹងថយក្រោយវិញប៉ុន្តែដោយសារឥឡូវហ្នឹងវាអត់មានអីវិបត្តិថយក្រោយទេអញ្ចឹងហើយយើងសម្រេចចិត្តធ្វើបាតកម្មហើយប៉ូលីសហ្នឹងគឺបានជួយណែនាំយើងអំពីវិធីធ្វើបាតកម្មហ្នឹងបាទតើបាទលោកហៃវ៉ាណាតើលោកសង្ឃឹមថារដ្ឋាភិបាលជប៉ុននឹងធ្វើតាមសំណើរបស់ក្រុមបាតកោដែរទេនៅពេលនេះបាទខ្ញុំគិតថាជប៉ុនតែងតែគិតអ្វីដែលជាប្រយោជន៍របស់ខ្លួនគេអញ្ចឹងហើយថ្ងៃយើងត្រូវតែគិតពីប្រយោជន៍ផ្លែរបស់យើងដែរអញ្ចឹងហើយបើសិនបើការចូលរួមអំពីប្រជាពលរដ្ឋខ្មែរនៅប្រទេសជប៉ុនច្រើនកុះកោបាទដូចដែលខ្ញុំបាននិយាយអញ្ចឹងបើសិនជា100អ្នកសម្លេងយើងតិច500អ្នកសម្លេងយើងកាន់តែខ្លាំងបើចូល10,000អ្នកវិញជប៉ុនគឺគេនឹងពិចារណាឡើងវិញចំពោះអ្វីដែលគេកំពុងតែធ្វើទៅលើរដ្ឋាភិបាលកម្ពុជាបាទបាទលោកហៃវ៉ាណាពាក់ព័ន្ធទៅនឹងបញ្ហានេះដែរដោយថាមានមតិខ្លះគឺថាជប៉ុននឹងចង់បានឥទ្ធិពលនៅកម្ពុជាដើម្បីតទល់ទៅនឹងឥទ្ធិពលចិនហើយដូច្នេះហើយបានជាជប៉ុននឹងអាចនឹងបន្តជួយដល់របបលហ៊ុនសែននៅក្នុងការបោះឆ្នោតនៅពេលខាងមុខទៀតនេះតើលោកមានប្រសាសន៍យ៉ាងណាដែរជុំវិញបញ្ហានេះបាទពិតជាត្រឹមត្រូវណាស់ពីព្រោះជប៉ុនគឺជាប្រទេសមួយនៅក្នុងទ្វីបអាស៊ីវាខុសពីប្រទេសនៅអឺរ៉ុបហើយនិងសហរដ្ឋអាមេរិកតែនៅឆ្ងាយពីអាស៊ីអញ្ចឹងបើសិនមកគេដកភ្លាមភ្លាមគឺវាអត់មានអីប៉ះពាល់ទៅដល់ស្ថានភាពត្រកគេទេប៉ុន្តែចំពោះជប៉ុនវិញគឺគាត់ចង់ឲ្យមានភាពស៊ីសង្វាក់គ្នារវាងប្រទេសនៅក្នុងតំបន់ដូច្នេះហើយគឺគាត់នៅតែបន្តដើម្បីផលប្រយោជន៍របស់គាត់ប៉ុន្តែនៅក្នុងកលតិសៈមួយប្រសិនបើជប៉ុននៅតែបន្តគ្រប់គ្រងរដ្ឋាភិបាលផ្ដាច់ការហើយគេហៅថាការបោះឆ្នោតបែបផ្លែងផ្លាយបែបគោលក្របអីហ្នឹងគឺខ្ញុំគិតថាជប៉ុននឹងពិចារណាឡើងវិញនៅពេលទឹកចុងក្រោយដែលការបោះឆ្នោតនឹងឈានទៅមកដល់បាទប៉ុន្តែប្រសិនបើជប៉ុននៅតែបន្តដោយថាគ្រប់គ្រងដល់របបលោកហ៊ុនសែនក្រោយការបោះឆ្នោតក៏ដោយហ្នឹងតើខាងក្រុមរបស់លោកនឹងមានផែនការអីទៀតដែរបាទបាទខាងក្រុមខ្ញុំហ្នឹងគឺការធ្វើបដកម្មហ្នឹងគឺយើងសំដាយមតិឲ្យបានធំបាទពីព្រោះយើងមានការស្នើសុំដូចតែអស់លោកនៅបណ្ដាប្រទេសផ្សេងផ្សេងអញ្ចឹងគឺយើងចង់ឲ្យជប៉ុនគប់ជាបន្ទាន់នៅការឧបត្ថម្ភទៅគណៈកម្មការរៀបចំការបោះឆ្នោតហើយប្រកាសជាផ្លូវការថាកុំឲ្យទទួលស្គាល់ការបោះឆ្នោតហ្នឹងហើយត្រៀមខ្លួនប្រកាសមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតលើសពីនឹងនេះទៀតយើងទាមទារឲ្យជប៉ុនចាត់វិធានការទៅលើរដ្ឋមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលលោកហ៊ុនសែនកុំឲ្យគាត់អាចចូលមកប្រទេសជប៉ុនបានហើយតាក់ទងទៅនឹងសំណួរគឺថាយើងនឹងមានវិធានការធ្វើបាតកម្មបន្ទាប់ពីការបោះឆ្នោតប្រសិនបើជប៉ុននៅតែមិនព្រមផ្ដាច់ជំនួយទៅលើគណៈកម្មការរៀបចំការបោះឆ្នោតហើយនឹងទទួលស្គាល់លទ្ធផលការបោះឆ្នោតគឺយើងនឹងមានវិធានការធ្វើបាតកម្មមួយទៀតបន្ទាប់ពីការបោះឆ្នោតបាទបាទសូមអរគុណច្រើនលោកហៃវ៉ាណាដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទលោកនៅនឹងជាទីមេត្រីប្រជាពលរដ្ឋរស់នៅក្រុងបាវិតខេត្តស្វាយរៀងចោតអាជ្ញាធរមូលដ្ឋានថាបានដើរគម្រាមកំហែងពលរដ្ឋឲ្យទៅបោះឆ្នោតបើមិនចង់មានបញ្ហាដល់ខ្លួនទេនោះការគម្រាមនេះធ្វើឡើងក្រោយពីលោកហ៊ុនសែនស្រែកគម្រាមថាពលរដ្ឋដែលបំរុងប្រើទឹកខ្មៅជ្រលក់ម្រាមដៃដើម្បីគេចវេះមិនទៅបោះឆ្នោតថាជាអំពើខុសច្បាប់ដែលអាចប្រឈមទៅនឹងទោសទណ្ឌពលរដ្ឋនៅក្រុងបាវិតម្នាក់បានរៀបរាប់ថាអាជ្ញាធរមូលដ្ឋានតែងតែចុះទៅដល់ផ្ទះពលរដ្ឋនីមួយៗដោយសម្ងាត់ហើយប្រមានថាបើមិនទៅបោះឆ្នោតទេគឺនឹងមានបញ្ហាដល់ខ្លួនព្រោះគេអាចសម្គាល់ដឹងថាអ្នកណាទៅបោះឆ្នោតឬមិនទៅបោះឆ្នោតនោះ
ចំណែកគណៈបក្សសង្គ្រោះជាតិប្រចាំខេត្តស្វាយរៀងលោកសុនមករាបានអស់អាស៊ីសេរីដឹងថាការដើរគម្រាមកំហែងឲ្យពលរដ្ឋទៅបោះឆ្នោតនេះគឺមានកើតឡើងនៅគ្រប់ទីកន្លែងមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់អង្គការ Khmer លោកកនសវាងមានប្រសាសន៍ថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិជ្រើសរើសមេដឹកនាំដែលខ្លួនស្រឡាញ់ពេញចិត្តលោកបន្តថាពលរដ្ឋមានសិទ្ធិទៅបោះឆ្នោតនិងមិនទៅបោះឆ្នោតដូច្នេះអាជ្ញាធរមិនត្រូវគម្រាមកំហែងពលរដ្ឋនិងដាក់ទោសទណ្ឌដល់ពលរដ្ឋណាមួយនោះឡើយបាទលោកនាងជាទីមេត្រីតើលោកនាងទៅចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដានេះដែរឬទេតើហេតុអ្វីបានជាលោកនាងទៅបោះឆ្នោតឬមិនទៅបោះឆ្នោតបាទសូមលោកនាងថតជាវីដេអូ selfie ដោយឆ្លើយសំណួរទាំងពីរនេះរួចផ្ញើជាវីដេអូ selfie នេះមកកាន់ទំព័រ Facebook អាស៊ីសេរីបាទសូមជម្រាបថាដើម្បីសុវត្ថិភាពរបស់លោកនាងយើងខ្ញុំនឹងមិនបង្ហាញរូបរបស់លោកនាងឡើយបើសិនជាលោកនាងមិនចង់ឲ្យយើងបង្ហាញនោះយើងខ្ញុំនឹងបង្ហាញជូននៅរបៀបផ្ញើមកកាន់ទំព័រ Facebook របស់ Azizi Saray នៅពេលឆាប់ៗនេះបាទសូមអរគុណលោកអ្នកនាងជាទីមេត្រីសកម្មជនគណបកប្រឆាំងនៅសហរដ្ឋអាមេរិកកំពុងធ្វើយុទ្ធនាការពន្យល់ដល់តំណាងរាស្ត្ររបស់ពួកគេឲ្យគ្រប់គ្រងសេចក្តីព្រៀងច្បាប់ដាក់ទណ្ឌកម្មទៅលើរបបលោកហ៊ុនសែនអនុប្រធានចលនាសង្គ្រោះជាតិទទួលបន្ទុកខាងផ្នែកស្ត្រីអ្នកស្រីសេនជេនិតបានប្រាប់ Azizi Saray តាមទូរស័ព្ទថាអ្នកស្រីក្រុងយកញ៉ាត់ទៅឲ្យលោក Robert Brady ដែលជាតំណាងរាស្ត្រសហព័ន្ធរបស់សហរដ្ឋអាមេរិកប្រចាំរដ្ឋ Pennsylvania នៅថ្ងៃប្រហ័សខាងមុខនេះដើម្បីឲ្យតំណាងរាស្ត្ររូបនោះគ្រប់គ្រងសេចក្តីព្រៀងច្បាប់លេខ HR 5754ស្ដីពីប្រជាធិបតេយ្យកម្ពុជា2018ឆ្ពោះទៅរកការអនុម័តនៅសភាពេញអង្គក្នុងពេលឆាប់ៗខាងមុខនេះកាលពីពាក់កណ្ដាលខែឧសភាកន្លងទៅនេះគណៈកម្មាធិការទទួលបន្ទុកកិច្ចការបរទេសនៃសភាតំណាងរាស្ត្រសហរដ្ឋអាមេរិកប្រចាំក្នុងរដ្ឋធានី Washingtonបានអនុម័តសេចក្តីព្រៀងច្បាប់នេះដើម្បីដាក់ទណ្ឌកម្មទៅលើរបបក្រុងភ្នំពេញតាមរយៈការបង្កកទ្រព្យសម្បត្តិរដ្ឋបិតការចរាចរសាច់ប្រាក់ក្នុងស្ថាប័នហិរញ្ញវត្ថុនៅសហរដ្ឋអាមេរិកនិងបិទទិដ្ឋការមន្ត្រីជាន់ខ្ពស់និងមន្ត្រីកងកម្លាំងសន្តិសុខនិងមន្ត្រីសំខាន់ៗដែលបានចូលដៃចូលជើងជាមួយនឹងរបបលោកហ៊ុនសែនក្នុងការបំផ្លាញដល់ដំណើរការប្រជាធិបតេយ្យនៅកម្ពុជានេះសភាពេញអង្គរបស់អាមេរិកក្រុងនឹងពិនិត្យច្បាប់នេះនៅមុននឹងដាក់ទៅប្រធានាធិបតីពិនិត្យនិងចុះហត្ថលេខាចូលជាធរមានអ្នកស្រីសេនជេណិតមានប្រសាសន៍ថាអ្នកស្រីនឹងចាប់ផ្ដើមធ្វើយុទ្ធនាការដើរដាក់ញត្តិដល់គ្រប់តំណាងរាស្ត្រប្រចាំរដ្ឋ Pennsylvania ជិត20រូបផ្សេងទៀតដើម្បីឲ្យពួកគេចូលរួមគាំទ្រឲ្យមានការអនុម័តឲ្យចូលជាធរមានលើសេចក្តីព្រៀងច្បាប់ដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននេះជាងនេះទៅទៀតអ្នកស្រីអំពាវនាវឲ្យពលរដ្ឋខ្មែរនៅតាមបណ្ដារដ្ឋផ្សេងៗទៀតចាប់ផ្ដើមធ្វើយុទ្ធនាការដូច្នេះដើម្បីប្រមូលការគាំទ្រពីតំណាងរាស្ត្រនៅតាមរដ្ឋដែលពួកគេកំពុងរស់នៅទៅលើសេចក្តីព្រៀងច្បាប់លេខ HR 5754នេះថែមទៀតបាទលោកនាងជាទីមេត្រីរដ្ឋាភិបាលបានសម្រេចផ្ដល់ប្រាក់បរិយាប្រទានសម្រាប់ទូទាត់ប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍ជូនដល់កម្មករដែលត្រូវកែរត់ចោលក្នុងរោងចក្រចំនួន9សេចក្តីជូនដំណឹងរបស់ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបានឲ្យដឹងថារោងចក្រដែលត្រូវកែរត់ចោលនោះមានចំនួន5នៅរាជធានីភ្នំពេញនៅខេត្តកណ្ដាលមានចំនួន1រោងចក្រនិងនៅខេត្តកំពង់ស្ពឺមាន3រោងចក្រក្រសួងការងារក៏បានអំពាវនាវអតីតកម្មករដែលធ្វើការនៅរោងចក្រកែវមានទីតាំងស្ថិតនៅក្នុងស្រុកសំរោងទងខេត្តកំពង់ស្ពឺត្រូវមកពិនិត្យបញ្ជីនិងបើកប្រាក់ឈ្នួលនិងប្រាក់អត្ថប្រយោជន៍នៅមន្ទីរការងារខេត្តកំពង់ស្ពឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី15ខែមិថុនាឆ្នាំ2018នេះនៅរៀងម៉ោងរាល់ម៉ោងធ្វើការកម្មករដែលត្រូវបើកប្រាក់បរិយាប្រទានត្រូវយកឯកសារពាក់ព័ន្ធដូចជាកាតសម្គាល់ខ្លួនកម្មករក្នុងរោងចក្រសិភៅការងារបានបេឡាជារបបសន្តិសុខសង្គមអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរលិខិតឆ្លងដែនឬកិច្ចសន្យាការងារការផ្ដល់សំណងដល់កម្មករពេលដែលថៅកែរត់ចោលដោយគ្មានការទទួលខុសត្រូវនេះធ្វើឡើងស្របពេលដែលការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រដែលគ្មានគណៈបកប្រឆាំងចូលរួមនោះនឹងធ្វើឡើងនៅថ្ងៃទី29ខែកក្កដាខាងមុខកាលពីថ្ងៃទី31ខែឧសភាម្សិលមិញក្រសួងការងារបានរៀបចំសិក្ខាសាលាពិគ្រោះយោបល់ស្ដីពីសេចក្តីព្រៀងច្បាប់ស្ដីពីរបបសន្តិសុខសង្គមដើម្បីលើកកម្ពស់ដល់ជីវភាពរស់នៅនិងការគាំពារសុខុមាលភាពរបស់កម្មករសេចក្តីព្រៀងច្បាប់នេះធ្វើឡើងដើម្បីផ្ដល់នូវរបបសន្តិសុខសង្គមរួមមានប្រាក់សោធននិវត្តន៍អ្នកថែទាំផ្នែកថែទាំសុខភាពផ្នែកហានិភ័យការងារនិងផ្នែកនិកម្មភាពការងារសម្ដៅទៅដល់ការផ្ដល់សំណងដល់កម្មករពេលដែលត្រូវកែរោងចក្របិទទ្វារឲ្យកិច្ចវេះមិនទទួលខុសត្រូវបានទៅពេលនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោករងឈុនប្រធានសហភាពសហជីពកម្ពុជាបាទជំរាបសួរលោករងឈុនបាទបាទជំរាបសួរលោករងឈុនតើលោកយល់យ៉ាងណាដែរចំពោះនៅពេលដែលរដ្ឋាភិបាលប្រើប្រាស់ថវិកាជាតិដើម្បីសងកម្មករជំនួសរោងចក្រហ្នឹងបាទ
ចំពោះអធិបាលប្រើថាវិការដើម្បីថាវិការជាតិដើម្បីផ្ដល់ដល់កម្មករកម្មការនីដែលទទួលរងគ្រោះដោយសារនឹងជួបតិចតិចមិនទទួលខុសត្រូវចំពោះយើងថាភាពសក្តិកម្ពុជាយើងតាមតតនៅការផ្ដល់ដំណោះស្រាយជូនបងប្អូនកម្មករកម្មការនីបានតាមការពិតបញ្ហាទាំងអស់នឹងវាត្រូវតែបន្តទៅលើនយោជកដែលអ្នកទទួលខុសត្រូវដោះស្រាយជូនកម្មករមិនមែនជារឿងរដ្ឋាភិបាលដែលយកអធិការជាតិទៅធ្វើបរិបទានផ្ដល់ដំណោះស្រាយជូនបងប្អូនកម្មករកម្មការនេះប៉ុន្តែដោយសារតែនយោជកអតិពេមិនទទួលខុសត្រូវចំពោះបញ្ហាទាំងអស់នេះដូច្នេះរដ្ឋាភិបាលត្រូវតែចេញមុខអាការទីឲ្យនឹងផ្ដល់ដំណោះស្រាយជូនបងប្អូនកម្មករកម្មការនេះហើយតាក់ទងទៅនឹងករណីការកិច្ចវិនិច្ឆ័យដែររដ្ឋាភិបាលគួរតែតាមចាប់ឬមួយនាំខ្លួននយោជកដែលកិច្ចវិសមិនទទួលខុសត្រូវនឹងយកមកដំណទៀតទៅទៅតាមផ្លូវច្បាប់ដើម្បីប្រមានទៅដល់នយោជកផ្សេងផ្សេងទៀតឲ្យមានការទទួលខុសត្រូវចំពោះកម្មករកម្មការនីមិនត្រូវឲ្យកម្មករកម្មការនីទទួលរងទុករងចាំដំណោះស្រាយរាល់សប្តាហ៍អនុទេនដែលហាលធានខាងតាមយាមរោងចក្រខ្លាយទេដឹកយកអសម្ភារៈចេញពីរោងចក្រនោះបាទលោករងឈុនតើការចំណាយពេលយូរខែរបស់កម្មករក្នុងការដេកចាំនៅខាងមុខរោងចក្រដូច្នេះតើគួរតែមានការទូទាត់សំណងដល់ពួកគេចំពោះការចំណាយពេលរបស់ពួកគាត់ក្នុងការទៀមទាទៅដល់ប្រាក់សំណងដែលត្រូវកែរត់ចោលនោះដែរទេបាទបញ្ហាទាំងអស់នឹងវាត្រូវតែគិតគូរពីព្រោះគាត់ចំណាយពេលវេលារាប់សប្តាហ៍ដើម្បីដឹកជៀមនៅរោងចក្រជាងមាននឹងការដឹកទំនិញដឹកម៉ាស៊ីនរត់ចេញពីរោងចក្រប៉ុន្តែអ្វីដែលយើងចង់បានលើកពីអ្វីដែលកម្មករដែលថាថាវិការជួបតាមតាមរយៈដំណោះស្រាយហ្នឹងយើងគិតថាឲ្យតែបានអ្វីដែលនយោជកជាពាក់គាត់នឹងទៅវាជាការមួយប្រសាទពីពួកគាត់ប្រលំបារម្ភខ្លាចបញ្ហាហ្នឹងមិនត្រូវបានទទួលដោះស្រាយជូននៅពួកគាត់ផងបាទបាទមួយវិញទៀតដូចថាក្រៅតែពីការផ្ដល់ប្រាក់បរិបទានដល់កម្មករតើរដ្ឋាភិបាលគួរមានដំណោះស្រាយយ៉ាងម៉េចចំពោះបញ្ហាប្រឈមដល់កម្មករនឹងបាទដើម្បីបញ្ជាក់លើបញ្ហាប្រឈមដល់កម្មកររដ្ឋាភិបាលត្រូវតែអនុវត្តទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់រាល់ការវិនិយោគទុនមុននឹងមកដាក់ទុននៅកម្ពុជាបើជារោងចក្រឬមួយបើក្រុមហ៊ុនណាមួយត្រូវមានតម្រូវសាច់ប្រាក់នៅរដ្ឋាភិបាលជាតិជៀសវាងនៅពេលដែលបញ្ហាក្រុមហ៊ុនមានបញ្ហាមានយោជៈរដ្ឋកិច្ចពេលយើងយកអធិការរបស់ក្រុមហ៊ុនយកមកដល់សំណងជូនបងប្អូនកម្មករកម្មការនីជាវាងឲ្យកម្មករកម្មការនីនៃតាមត្រែងស្វែងរកដំណោះស្រាយរាល់សុខាបាទហើយយើងធ្វើការកត់សម្គាល់រយៈពេលកន្លងមករាល់នយោជៈដែលកិច្ចពេលមិនទទួលខុសត្រូវយើងមិនដែលឃើញអញ្ញាធម៌ខាត់ខ្លួនឬណក់ខ្លួននយោជកខលខូចទាំងអស់នោះយកមកផ្ដំទៀតទុះទៅតាមផ្លូវច្បាប់វាតែងតែកិច្ចនេះរួចខ្លួនតែម្ដងបាទបាទលោករងឈុនតើមូលហេតុអ្វីបានជាត្រូវកែរោងចក្របិទរោងចក្រជាបន្តបន្ទាប់តើដោយសារតែកត្តានយោបាយឬក៏ដោយសារតែការបិទរោងចក្រនឹងហើយដោយសារមិនចង់ផ្ដល់ប្រាក់អត្ថប្រយោជន៍អីផ្សេងផ្សេងដល់កម្មករឲ្យទៅបើករោងចក្រថ្មីទៀតឬក៏យ៉ាងណាដែរបាទសូមលោកបកស្រាយបន្ថែមរោងចក្រនេះមិនមែនតែបិទក្នុងរយៈពេលប្រមាណខែដែលមានរោងចក្រ8-9នេះគឺជារឿយៗមកតែតែកើតមានវាមានករណីច្រើនយ៉ាងជួនកាលរោងចក្រគាត់នឹងប្រើកម្មករដែលមានអតីតភាពយូរច្រើនឆ្នាំអញ្ចឹងហើយគាត់
តែតែមានលេសមានលេសតិចពេកបាទតិចពេកមិនចង់ទទួលអត់ខុសទៅលើអតីតភាពការងារប្រាក់អតីតភាពរបស់បងប្អូនកម្មករកម្មការនេះហ្នឹងដែលកន្លងមកជួនកាលគាត់ជំនះសម្ភារៈម្ដងពេកម្ដងតិចដល់ហើយគាត់ទៅបើកកន្លែងថ្មីគាត់តិចពេកមិនទទួលកម្មករដែលធ្វើការនៅរោងចក្រហ្នឹងបាទអញ្ចឹងក៏មានបញ្ហាកើតឡើងទី2ដែលមានបញ្ហាកើតឡើងដែរគាត់ច្រើនតែដែលដូរឈ្មោះរោងចក្រហើយប្រឈប់កម្មករចាស់ចាស់ជ្រើសរើសថ្មីវិញដើម្បីគាត់បានរួចទៅថារួចទៅពន្ធ 1% ទៅលើប្រាក់ចំណេញហើយដូច្នេះហើយពីព័ន្ធនៅក្នុងច្បាប់វិនិយោគជាងនេះរដ្ឋាភិបាលបានផ្ដល់ 1% នៃគុណទៅលើថាប្រាក់ចំណេញហ្នឹងរយៈពេល3ឆ្នាំចឹងហើយបានពីគាត់រើមួយកន្លែងទៅមួយកន្លែងហើយអ្នកដែលទទួលរងគ្រោះហ្នឹងគឺកម្មករចំណុចមួយទៀតដោយសារតែមួយចំនួនអ្នកវិនិយោគទុនមកកម្ពុជាយើងហ្នឹងច្រើននៅថាក្រុមហ៊ុនខលខូចមួយចំនួនបាទដើម្បីមកវិនិយោគទុនត្រូវរើជាមួយមន្ត្រីខលខូចនៅស្រុកយើងនឹងតែប្រឡេមប្រឡំដល់ចឹងទៅមានអាបិទកិច្ចវិសមិនទទួលខុសត្រូវជារឿយៗចំពោះកម្មកតាកម្មការនេះបាទបាទលោករងឈុនសំណួរចុងក្រោយរបស់ខ្ញុំតើការផ្ដល់ប្រាក់បរិយាប្រទានរបស់រដ្ឋាភិបាលនៅពេលនេះគឺដើម្បីជាការតាក់ទាញនៅសញ្ញាឆ្នោតពីកម្មកតាដែរទេបាទបញ្ហាទាំងអស់នេះវាជារឿងធម្មតាទេបាទជារឿងធម្មតាសម្រាប់អ្នកនយោបាយទេធម្មតាអ្នកនយោបាយតែងតែចង់បានការគ្រប់គ្រងចង់ចំណេញផ្នែកនយោបាយប៉ុន្តែរឿងថាទទួលបានលទ្ធផលពិតប្រាកដយ៉ាងណានោះបើសិនជាការដឹកនាំការគ្រប់គ្រងដោយខិតខំចិត្តទុកដាក់ក្នុងរយៈពេលខ្លីដែលគេបោះឆ្នោតមកចិត្តមកដល់ហ្នឹងខ្ញុំនឹងគិតថាវាមិនបានជាលទ្ធផលអីទេពីព្រោះអ្នកនយោបាយម្នាក់ម្នាក់ត្រូវតែយកចិត្តទុកដាក់ដោះស្រាយជូនប្រជាពលរដ្ឋជារៀងរហូតមិនមែនមកយកចិត្តទុកដាក់ដោះស្រាយនៅពេលដែលចិត្តពេលវេលាបោះឆ្នោតចិត្តមកដល់ហើយបានយកចិត្តទុកដាក់ជាងគិតថាមិនអាចយកទឹកចិត្តកម្មករទឹកចិត្តប្រជាពលរដ្ឋបាននោះទេគឺប្រាតែយើងមានគុណធម៌មានសិលធម៌សម្រាប់អ្នកនយោបាយហើយយកចិត្តទុកដាក់ជារៀងរាល់តាមមួយអាណត្តិពេញ5ឆ្នាំហ្នឹងដល់ហ្នឹងហើយដែលយើងអាចយកទឹកចិត្តប្រជាពលរដ្ឋនិងកម្មករគ្រូបង្រៀនបានបាទបាទបាទសូមអរគុណច្រើនលោករងឈុនដែលបានចំណាយពេលជាមួយនឹងទូរទស្សន៍អាស៊ីសេរីនៅពេលនេះបាទសូមជម្រាបលាបាទសូមអរគុណសូមជម្រាបលាបាទលោកណានិងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកណានិងទស្សនាសម្រងព័ត៌មានសង្ខេបសំខាន់សំខាន់ប្រចាំសប្តាហ៍ដែលរៀបរៀងដោយលោកទីនសាករិយាដូចតទៅសួស្តីលោកណានិងជាទីមេត្រីព្រឹត្តិការណ៍សំខាន់សំខាន់ប្រចាំសប្តាហ៍រួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចាប់ផ្ដើមរិះគន់គោលនយោបាយរបស់គណៈបកតូចៗមួយចំនួនជាថ្មីឡើងវិញក្រោយពេលដែលគណៈបកហ្វុនសិនពេជ្រសន្យាលុបចោលបំណុលធនាគារដែលពលរដ្ឋបានចំពាក់និងគណៈបកប្រជាធិបតេយ្យមូលដ្ឋានសន្យាផ្ដល់ថវិកាជាតិជូនចាស់ជរាលោកហ៊ុនសែនបានប្រកាសទៅប្រធានគណៈបកហ្វុនសិនពេជ្រគឺព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលបានសន្យាសងបំណុលធនាគារឲ្យពលរដ្ឋដើម្បីទាក់ទាញប្រជាប្រិយភាពរបស់ព្រះអង្គឡើងវិញនោះលោកលើកឡើងដោយមិនបញ្ចេញឈ្មោះថាព្រះអង្គម្ចាស់នរោត្តមរណរដ្ឋបានលួចសរសេរសម្បត្តិទៅខ្ចីលុយលោក1លានដុល្លារនៅមានអ្នកខ្លះថាបើគេឈ្នះគេនឹងសងបំណុលឲ្យប្រជាជនជួសប្រជាជនទាំងអស់នេះជាអំពើបោកប្រាស់មួយដែលគួរឲ្យខ្វះអៀនខ្លាំងណាស់ប្រមាណថ្ងៃប្រមាណអាទិត្យមុនទៅសេលុយទៅសេសម្បត្តិមកសងខ្ចីលុយខ្ញុំសោះស្រាប់តែឥឡូវបែរជាសន្យាសងលុយចំនួនប្រជាជនទាំងអស់មកទូទាំងប្រទេសចំពោះធនាគារតើប្រទេសណាដែលគេអាចធ្វើចឹងទៅរួចប្រទេសណាដែលអាចធ្វើចឹងទៅរួចបើធ្វើចឹងទៅបានចាំបាច់អីយើងទៅខ្ចីលុយពីបរទេសមកកសាងផ្លូវមកកសាងបរាយទឹកមកកសាងមន្ទីរពេទ្យនៅក្នុងប្រទេសរបស់យើងមិនយកលុយទាំងនេះមកកសាងតែម្ដងទៅ
លោកហ៊ុនសែនកាលពីថ្ងៃទី30អូសភាក៏បានព្រមានត្រង់រណរដ្ឋកុំឲ្យយកស្ថាប័នព្រះមហាក្សត្រទៅឃោសនាផ្សារភ្ជាប់ទៅនឹងបកព្រោះខ្លាចគ្មានអ្នកគ្រប់គ្រងគណៈបកហ្វុនពេជ្រនាំឲ្យធ្លាក់ចុះប្រជាប្រិយភាពរបស់ព្រះមហាក្សត្រក្រៅពីនេះទៀតលោកហ៊ុនសែនក៏បានបញ្ចេញប្រតិកម្មទៅគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានសន្យាដែរថានឹងផ្ដល់ថវិកាប្រចាំខែឲ្យចាស់ចរាចំនួន 150,000 រៀលក្នុងមួយខែលោកហ៊ុនសែនប្រាប់ទៅកម្មករនៅស្រុកស្អាងខេត្តកណ្ដាលថាអ្នកដាក់ចេញគោលនយោបាយទាំងនោះថាជាជនបោកប្រាស់និងជាមនុស្សមិនដឹងពីថវិកាជាតិប្រធានក្រុមនៃវិភាគវ័យក្មេងលោកហុងវិទូមើលឃើញថាការស្រែកកំហុកខ្លាំងៗរបស់លោកហ៊ុនសែនរិះគន់គោលនយោបាយរបស់ទ្រង់រដ្ឋរដ្ឋនិងគណៈបកតូចៗមួយចំនួនទៀតគ្រាន់តែជាការសម្ដែងនិងគ្មានប្រសិទ្ធភាពទេលោកហុងវិទូយល់ថាការដាក់ចេញការប្រកួតឬការវាប្រហារគោលនយោបាយគ្នាជារឿងធម្មតានៅក្នុងសង្គមប្រជាធិបតេយ្យក៏ប៉ុន្តែសម្រាប់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិវិភាពដល់អនុសាសន៍ថាគួរតែមើលគោលនយោបាយខ្លួនឯងឡើងវិញផងព្រោះគោលនយោបាយដែលបានដាក់ចេញមួយចំនួនក៏ជាគោលនយោបាយបោកប្រាស់ប្រជាពលរដ្ឋដែរដោយសារតែរបបរបស់លោកមិនទាន់អនុវត្តតាមគោលនយោបាយដែលបានសន្យាបានត្រឹមត្រូវនោះទេពាក់ព័ន្ធនឹងការបោះឆ្នោតនេះដែរមន្ត្រីស៊ើបអង្កេតជាន់ខ្ពស់របស់អង្គការ Khmer លោកកនសវាងកាលពីថ្ងៃទី30អូសភាបានសម្ដែងការភ្ញាក់ផ្អើលចំពោះសម្ដីរបស់អ្នកនាំពាក្យក្រសួងយុទ្ធភ័ពគឺលោកកឹមសន្តិភាពដែលបានត្រៀមចាត់វិធានការទៅលើប្រជាពលរដ្ឋទាំងឡាយណាដែលបានប្រើប្រាស់ថ្នាំជ្រលក់ម្រាមដៃដោយខ្លួនឯងដើម្បីគេចមិនទៅបោះឆ្នោតនៅពេលខាងមុខនេះលោកកនសវាងរិះគន់ថាការបញ្ចេញសារនេះអាចជាចេតនានៃការគំរាមកំហែងដល់ប្រជាពលរដ្ឋក្នុងខ្សោយព្រោះមិនទាន់មានច្បាប់ណាដែលចែងកំណត់ដាក់ទោសទណ្ឌប្រមទណ្ឌចំពោះអ្នកទាំងឡាយណាដែលក្រាន់តែជ្រលក់ទឹកខ្មៅនៅម្រាមដៃរបស់ពួកគេដោយខ្លួនឯងឡើយលោកថាការបោះឆ្នោតគឺជាការប្រើប្រាស់សិទ្ធិរបស់អ្នកបោះឆ្នោតហើយថាការប្រើប្រាស់សិទ្ធិនោះរួមមានទាំងសិទ្ធិក្នុងការសម្រេចដោយខ្លួនឯងថាតើត្រូវទៅបោះឆ្នោតឬមិនត្រូវបោះឆ្នោតដោយឡែកឬជ្រលក់ម្រាមដៃក៏ជាផ្នែកមួយស្ថិតនៅក្នុងការសម្រេចចិត្តរបស់ប្រជារដ្ឋដោយខ្លួនឯងផងដែរបើសិនជាមិនមានចំណុចដែលបញ្ជាក់ឲ្យច្បាស់លាស់អំពីហេតុផលថាតើការជ្រលក់ម្រាមដៃនឹងមានទោសប្រមទណ្ឌឬក៏ដោយប្រការណាមួយឲ្យបានត្រឹមត្រូវហ្នឹងវាជាការហាក់ដូចជាសារហ្នឹងវាបង្ហាញជាលក្ខណៈនយោបាយទៅវិញហើយហាក់ដូចវាជាវាហាក់ដូចជាការបង្ហាញលក្ខណៈនយោបាយដែលមានលក្ខណៈទៅជាបង្ខំប្រជាពលរដ្ឋទៅវិញបើតាមខ្ញុំយល់ណាតែខ្ញុំមិនចោទឬក៏មិនថាអីសម្រាប់សារនោះទេព្រោះខ្ញុំមិនមែនជាអ្នកច្បាប់ប៉ុន្តែអូម៉ាន់តាខ្លួនខ្ញុំមួយណាហើយបើសិនជាអូម៉ាន់តាខ្ញុំអត់ទៅបោះឆ្នោតឧទ្ធរណ៍តែខ្ញុំទៅបោះឆ្នោតហើយជួយខ្ញុំទៅយកស្អីមកគូមានដៃហើយទៅប្រាប់មិត្តភក្តិខ្ញុំតែអានោះវាជាទោសព្រមទណ្ឌដែរអីអានេះជាចំណុចមួយដែលត្រូវពិចារណាដល់អ្នកអស់គ្នាហើយអញ្ចឹងបានថាត្រូវបកស្រាយបានច្បាស់ពីព្រោះវិជ្ជាជីវៈមិនមែនជាកាតព្វកិច្ចទេគឺជាការប្រើប្រាស់សិទ្ធិបើកាតព្វកិច្ចមានន័យថារដ្ឋត្រូវបំពេញកាតព្វកិច្ចនឹងឲ្យបានច្បាស់ហើយត្រូវថែបំពេញគ្រប់រាល់វិជ្ជាជីវៈណាប្រតិកម្មរបស់សង្គមស៊ីវិលបែបនេះគឺបន្ទាប់ពីអ្នកនាំពាក្យក្រសួងយុទ្ធភ័ពលោកកឹមសន្តិភាពផ្ដល់សម្ភារឲ្យអ្នកកសាតក្នុងស្រុកកាលពីព្រឹកថ្ងៃទី30អូសភាដោយបកស្រាយផ្លូវច្បាប់ថាការបន្លំខ្លួនរបស់ឆ្នោតដោយជ្រលក់ទឹកខ្មៅផ្សេងនោះគឺជាអំពើទុច្ចរិតដើម្បីបង្កការភាន់ច្រឡំទៅលើចំនួនពិតប្រាកដរបស់ប្រជាពលរដ្ឋដែលបានទៅបោះឆ្នោតដែលនាំឲ្យមានចំនួនអ្នកបោះឆ្នោតច្រើនជាងចំនួនសន្លឹកឆ្នោតដែលបង្កឲ្យមានភាពវឹកវរនៅក្នុងសង្គមបានលោកកឹមសន្តិភាពបន្ថែមទៀតថាអ្នកដែលប្រព្រឹត្តនិងប្រឈមនឹងការបដិសេធទោសដាក់ពន្ធនាគារតាមច្បាប់ក៏បន្តែលោកកនសវាងថាមិនមានចៃនៅក្នុងច្បាប់នោះទេទន្ទឹមនឹងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហោះទី31អូសភាក៏បានគម្រាមកំហែងប្រជាពលរដ្ឋដែលបំរុងប្រើទឹកខ្មៅជ្រលក់ម្រាមដៃដើម្បីគេចវេះមិនទៅបោះឆ្នោតថាជាអំពើខុសច្បាប់ដែលប្រឈមនឹងការជាប់ពន្ធនាគារអ្នកកុំបង្កើតទោសព្រមទណ្ឌទៅលើអ្វីដែលអ្នកចង់ធ្វើមានផែនការថាថ្ងៃបោះឆ្នោតអត់ទៅបោះឆ្នោតទេតែយកទឹកថ្នាំលាបសក់យកមកលាបដៃតើនេះជាអ្វីនេះគឺជាការបង្កើតកំហុសផ្នែកព្រំប្រទាននៃការខ្លែងបន្លំក៏ប៉ុន្តែអ្នកគ្រប់គ្រងគណៈបកប្រឆាំងមួយចំនួនបានចាត់ទុកសម្ដីរបស់លោកហ៊ុនសែននេះថាគ្រាន់តែជាការភ័យសន់ស្លោខ្លាចបរិវត្តមិនបានទៅបោះឆ្នោតធ្វើឲ្យលោកអាចបន្តកាន់អំណាចទៅមុខទៀតបានតែប៉ុណ្ណោះពួកគេអះអាងថាការគម្រាមរបស់បរិសុទ្ធខ្លាំងដែលក្រែងអំណាចនៅកម្ពុជាអស់រយៈពេលជាង30ឆ្នាំមកនេះគ្មានប្រសិទ្ធភាពនោះទេពួកគេនៅតែបន្តមិនទៅបោះឆ្នោតដដែលក្រុមអ្នកខ្លោមើលការបោះឆ្នោតចាត់ទុកការគម្រាមប្រើវិធីនានាច្បាប់ទៅលើអ្នកមិនទៅបោះឆ្នោតថាជាការគម្រាមកំហែងថ្មីទៅលើការអនុវត្តសិទ្ធិរបស់ប្រជាពលរដ្ឋ
លោកហ៊ុនសែនកាលពីថ្ងៃពុធទី30ឧសភានេះបានស្ដីបន្ទោសលោកអិតសំហេងរដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈដែលបានដោះស្រាយមិនទាន់ចប់ករណីបញ្ហាកម្មករនិយោជិតទាមទារប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារដោយសារតែថៅកែរោងចក្របានរត់ចោលថ្លៃនៅចំពោះមុខកម្មករនិយោជិតជាង 15,000 នាក់នៅស្រុកស្អាងខេត្តកណ្ដាលលោកហ៊ុនសែនបានបញ្ជាឲ្យលោកអិតសំហេងប្រញាប់ដោះស្រាយបញ្ហាឲ្យបានឆាប់ចប់និងរាយការណ៍ឲ្យលោកបានដឹងជៀសវាងករណីកម្មករនិយោជិតបន្តធ្វើបាតកម្មឬដើរដាក់ញត្តិនៅគេហដ្ឋានរបស់លោកលោកហ៊ុនសែនថ្លែងថានៅក្នុងខែមិថុនាខាងមុខនេះរបបរបស់លោកនឹងធ្វើវិសោធនកម្មច្បាប់ស្ដីពីការងារពាក់ព័ន្ធនឹងរយៈពេលកំណត់ដោយច្បាប់នៃការបើកប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារជូនកម្មករនិយោជិតលោកថាវិសោធនកម្មច្បាប់នេះនឹងតម្រូវឲ្យថៅកែរោងចក្រត្រូវតែបើកប្រាក់អតីតភាពការងារឲ្យកម្មករនិយោជិតនៅរៀងរាល់6ខែម្ដងជាកំហិតដើម្បីជៀសវាងបញ្ហាថៅកែរោងចក្ររត់ចោលឬប្រកាសខ្សែធននៅក្នុងគោលបំណងកិច្ចវេះពីការធ្វើខុសត្រូវដោះស្រាយបញ្ហាជូនកម្មករដូច្នេះបានសង្កេតថាយើងបដោយទុកហើយថៅកែរោងចក្រជំពាក់កម្មករយូរពេកដល់ទៅពេលដែលម្ចាស់រោងចក្រដួលរលំទំងន់អមរេទាំងប្រមាណធ្លាក់មកលើរាជរដ្ឋាភិបាលទាំងអស់ធ្លាក់មកលើរាជរដ្ឋាភិបាលទាំងអស់អញ្ចឹងទេនៅថ្ងៃស្អែកនេះថ្ងៃស្អែកមិនតថ្ងៃស្អែកទេប្រមាណថ្ងៃកក្នុងខែ6នេះច្បាប់នឹងត្រូវធ្វើសាធនកម្ម6ខែត្រូវបើកជូនម្ដងមិនត្រូវឲ្យជាប់យូរទេហើយតែ6ខែទេ6ខែក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈរកឃើញថាមានរោងចក្រចំនួន9ត្រូវថាការរត់ចោលដោយមិនបានបើកប្រាក់ខែប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារឲ្យកម្មករនិយោជិតហើយក្រសួងបានដោះស្រាយរួចបានចំនួន4រោងចក្រហើយនៅសល់តែ5រោងចក្រទៀតដែលក្រសួងកំពុងតែប្រមូលទិន្នន័យទោះជាយ៉ាងណាក៏ដោយក្រុមសហជីពធ្លាប់ទាមទារម្ដងហើយម្ដងទៀតឲ្យរដ្ឋាភិបាលមានវិធានការផ្លូវច្បាប់ដើម្បីចាត់ការលើក្រុមថៅកែរោងចក្រដែលតែងតែរត់ចោលកម្មករនិយោជិតនិងមិនទទួលខុសត្រូវចំពោះប្រាក់អត្ថប្រយោជន៍និងប្រាក់អតីតភាពការងារនោះមន្ត្រីក្រសួងការបរទេសអូស្ត្រាលីកាលពីថ្ងៃទី31ឧសភាបញ្ជាក់ចំហថារដ្ឋាភិបាលអូស្ត្រាលីនៅតែព្រួយបារម្ភជាខ្លាំងអំពីស្ថានភាពវិវត្តនៅកម្ពុជាដែលទំនងជានឹងធ្វើឲ្យលទ្ធផលរបស់ឆ្នាំជាតិនៃខែកក្កដាខាងមុខមិនអាចទទួលយកបាននោះឡើយថ្លែងនៅចំពោះមុខគណៈកម្មាធិការកិច្ចការបរទេសការពារជាតិនិងច្បាប់ពាណិជ្ជកម្មរបស់ព្រឹទ្ធសភាអូស្ត្រាលីអ្នកជំនួយការលេខាធិការទី1នៃនាយកដ្ឋានកិច្ចការបរទេសនិងពាណិជ្ជកម្មនៃក្រសួងការបរទេសអូស្ត្រាលីគឺអ្នកស្រី Julie Hatcher លើកឡើងថាបញ្ហាធំនោះគឺថាតើដំណើរការបោះឆ្នោតនៅពេលខាងមុខអាចជឿទុកចិត្តបានដែរឬទេបើគណៈបកប្រឆាំងរងការធ្វើទុកបុកម្នេញយ៉ាងខ្លាំងបែបនេះមិនតែប៉ុណ្ណោះថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាង100នាក់ដែលជាតំណាងពលរដ្ឋត្រូវបានហាមឃាត់សិទ្ធិធ្វើនយោបាយទៅទៀតUN relevant UN experts យើងយល់ស្របតាមសេចក្តីថ្លែងការណ៍របស់អ្នកជំនាញអង្គការសហប្រជាជាតិយើងយល់ថាការបោះឆ្នោតជាតិខាងមុខនេះគឺពិបាកឲ្យយើងជឿទុកចិត្តបានណាស់ដោយសារតែការរំលាយគណៈបកប្រឆាំងដែលធំជាងគេនៅកម្ពុជាមន្ត្រីក្រសួងការបរទេសអូស្ត្រាលីរូបនេះអះអាងថាការបោះឆ្នោតនៅសល់ពេលច្រើនសប្តាហ៍ទៀតដែលរដ្ឋាភិបាលអូស្ត្រាលីត្រូវបន្តតាមដានដោយយកចិត្តទុកដាក់អ្នកស្រីបញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីកំពុងពិចារណាជំរើសដាក់ទណ្ឌកម្មទាំងឡាយរួមទាំងការបដិទកាចំពោះមន្ត្រីរបបលោកហ៊ុនសែនផងដែរប្រសិនបើស្ថានភាពនយោបាយកម្ពុជាអាស្រ័យទៅលើការវិវត្តស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជាលោកនាងត្រូវបានទស្សនាព័ត៌មានប្រចាំសប្តាហ៍ដែលរៀបរៀងដោយខ្ញុំបាទធីនសាការីយ៉ាសូមអរគុណបាទលោកនាងទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកអ្នកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា